បាទក៏សូមគ្រប់និងជម្រាបសួរទៅដល់ឪពុកម្ដាយបងប្អូនដែលតែងតែនិយមនិងគាំទ្រនៅ Channel ខ្មែរ Top បាទថ្ងៃនេះផងដែរ Channel ខ្មែរ Top ក៏សូមលើកយកអត្ថបទព័ត៌មានមួយបាទតាក់ទងជាមួយនឹងព្រះបរមរាជវាំងកម្ពុជាកូនខ្មែរប្រមាណអ្នកបានដឹងពីរឿងរ៉ាវរបស់ព្រះបរមរាជវាំងបាទចង់ដឹងថាតើព្រះបរមរាជវាំងយើងបាទមានរឿងរ៉ាវយ៉ាងណាខ្លះក៏សូមតាមដាននឹងសម្ដាប់ដូចតទៅបាទហើយចំពោះអ្នកដែលមិនទាន់ចុចពាក្យជាវឬក៏ពាក្យ Subscribe បាទសូមជួយចុចម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីថ្មីតកតងជាមួយនឹងព័ត៌មានក្តៅក្តៅក៏ដូចជាព័ត៌មានតកតងជាមួយនឹងប្រវត្តិសាស្ត្រកម្ពុជាផងដែរបាទកូនខ្មែរមួយរូបគប្បីដឹងរឿងនេះបាទចង់ដឹងរឿងអីបាទទិដ្ឋភាពដ៏កម្របានឃើញក្នុងព្រះបរមរាជវាំងជាមួយនឹងប្រវត្តិរឿងរ៉ាវគ្រប់គ្នាគួរដឹងតកូនតចៅការស្ថាបនាព្រះបរមរាជវាំងចុងក្រោយបានរៀបចំឡើងនៅភ្នំពេញចំនួន2លើកគឺលើកទី1ក្នុងឆ្នាំ1434ក្នុងរជ្ជកាលព្រះពញាយ៉ាតនិងលើកទី2ក្នុងឆ្នាំ1866ក្នុងព្រះរាជបាទព្រះបាទនរោត្តមហើយត្រូវរឺកសាងសាជាថ្មីនៅឆ្នាំ1913ក្នុងរាជព្រះបាទស៊ីសុវត្ថិរហូតមកដល់ពេលសពថ្ងៃដែលមានឈ្មោះថាព្រះបរមរាជវាំងចតុមុខមង្គលដែលស្ថិតនៅត្រង់ចំណុចប្រសពនៃទន្លេទាំង4មានទន្លេមេគង្គលើទន្លេមេគង្គក្រោមទន្លេបាសាក់និងទន្លេសាបព្រះបរមរាជវាំងសាងសង់បែរមុខទៅទិសខាងកើតគឺបែរទៅរកទន្លេចតុមុខព្រះបរមរាជវាំងត្រូវបានចាត់ទុកជាតំណាងប្រទេសជាតិទាំងមូលហើយរាល់សំណង់ប្រាសាទនៅក្នុងព្រះបរមរាជវាំងត្រូវបានគេលាបលម្អដោយពណ៌លឿងនិងតំណាងឲ្យព្រះពុទ្ធសាសនានិងពណ៌សតំណាងឲ្យព្រហ្មញ្ញសាសនាព្រះបរមរាជវាំងមានកំពែងព័ទ្ធជុំវិញប្រវែង1772ម៉ែត្រដោយកំពែងខាងកើតប្រវែង421ម៉ែត្រខាងលិចប្រវែង435ម៉ែត្រនិងខាងជើងប្រវែង484ម៉ែត្រនិងខាងត្បូងប្រវែង432ម៉ែត្រកំពែងថ្មរឹងមាំទាំងនោះលម្អទៅដោយសន្លឹកសីមានៅខាងមុខត្រូវបានកសាងឡើងនៅឆ្នាំ1866រហូតដល់ឆ្នាំ1870ក្នុងរជ្ជកាលព្រះបាទនរោត្តមព្រះបរមរាជវាំងកសាងតាមរចនាបថបាយ័នដែលមានខ្លោងទ្វារចេញចូលចំនួន5ហើយទ្វារទាំង5នោះត្រូវបានគេសាងសង់មិនឲ្យចាក់ចំគ្នាឡើយនៅប្រាសាទបាយ័នទ្វារជ័យនិងទ្វារខ្មោចស្ថិតនៅទិសខាងកើតហើយទ្វារខ្មោចស្ថិតនៅខាងស្ដាំនៃទ្វារជ័យចំណែកឯព្រះបរមរាជវាំងវិញទ្វារជ័យស្ថិតនៅទិសខាងកើតដែរតែទ្វារខ្មោចវិញស្ថិតនៅទិសខាងជើងទៅវិញទ្វារខ្មោចនេះត្រូវបានគេអនុញ្ញាតឲ្យប្រើតែពេលណាដែលព្រះមហាក្សត្រចូលទិវង្គតដើម្បីដង្ហែព្រះសពធ្វើជាបណ្ឋាឋាននៅឯទិវាមេរុបាទសំណង់ទាំងឡាយក្នុងព្រះបរមរាជវាំងត្រូវបានគេកសាងឡើងតាមស្ថាបត្យកម្មប្រពៃណីជាតិ
ដោយអ្នកឧកញ៉ាទីបនិមិត្តមកជាស្ថាបត្យកោដ៏ឆ្នើមម្នាក់បាទប្រាសាទជាច្រើនមានរាងបង្អួតចំសង្ហានៅតាមក្បួនក្បាច់រចនាមានដំបូលច្រើនជាន់ប្រក់ក្បឿងពណ៌មាសនិងមានប្រាង្គកណ្ដាលសារពើសូត្រកំពូលស្រួចបាញ់ទៅលើហើយជានិមិត្តរូបនៃការរីកចម្រើនមិនចេះចប់មិនចេះឈរបាទប្រាសាទទេវនិឆ័យបាទកសាងក្នុងរជ្ជកាលព្រះបាទស៊ីសុវត្ថិក្នុងឆ្នាំ1913រហូតដល់ឆ្នាំ1917ហើយធ្វើពិធីសម្ពោធនៅថ្ងៃទី16ខែមិថុនាឆ្នាំ1919ទំហំប្រាសាទបណ្ដោយ60ម៉ែត្រទទឹង30ម៉ែត្រនិងមានកំពូលស្រួចកំពស់59ម៉ែត្រជាព្រះទីនាំងសម្រាប់ធ្វើពិធីរៀបអភិសេកព្រះមហាក្សត្រឡើងសោយរាជ្យព្រះរាជពិធីបុណ្យទ្វារទសមាសព្រះរាជសវនកាថ្វាយការតាំងពិធីសច្ចាប្រណិធានព្រះរាជបដិសិទ្ធសន្តារកិច្ចចំពោះភ្ញៀវជាន់ខ្ពស់ជាតិនិងអន្តរជាតិនេះជាទេតភាពដ៏កម្រឃើញ6សន្លឹកនៅក្នុងព្រះបរមរាជវាំងបាទនេះគឺជាទេតភាពតកម្រដែលបងប្អូនក៏ដូចជាខ្ញុំបាទផ្ទាល់បាទមិនងាយបានឃើញនៅទិដ្ឋភាពបែបនេះទេបាទគឺស្រស់ស្អាតមែនទែនបាទនេះគឺជាព្រះបាទនរោត្តមសេហនុបាទហើយនេះគឺជាស្ដេចបច្ចុប្បន្នគឺស្ដេចសេហមុនីបាទហើយនេះគឺជារូបភាពដ៏កម្រដែលបងប្អូនក៏ដូចជាខ្ញុំបាទកម្រនឹងបានឃើញបាទហើយក៏សូមអរគុណចំពោះការតាមដានស្ដាប់របស់អស់លោកអ្នកតាំងពីដើមរហូតដល់ចប់បាទសូមអរគុណសូមជម្រាបលា